ចង់តាក់ទងជាមួយនឹងការរស់នៅព្រៃភ្នំការប្រមូលមនុស្សសម្រាប់លោកគ្រូលោកគ្រូសិក្សាមើលថាលោកគ្រូធ្លាប់រស់នៅក្នុងប្រទេសក្រៅប្រទេសកន្លែងមិនទំនើបកន្លែងទំនើបកន្លែងស៊ីវិល័យនឹងជិះយន្តហោះនឹងឡានមិនទំនើបឡានទំនើបនឹងដើរខ្លួនទៅទេដើរដោយក្រងគ្រឿងអលង្ការដើរដោយមានអ្នកហែហោមមានអង្គរៈមានអ្នកបើកឡានលោកគ្រូធ្លាប់ទៅអស់នឹងហើយព្រោះតំណែងលោកគ្រូជាអគ្គនាយករោងចក្រអគ្គនាយកក្រុមហ៊ុននឹងហើយហើយជាប្រធានអង្គការប្រធានសមាគមហើយជាចាំងវាងសាព័ន្ធនិយាយទៅមុខងាររបស់លោកគ្រូច្រើននឹងហើយហើយគឺជាមុខងារសិតតែជាថ្នាក់ដឹកនាំកម្ពុជាក្នុងស្ថាប័ននិងអង្គភាពទាំងអស់អញ្ចឹងលោកគ្រូធ្លាប់ទាំងអស់នឹងហើយហើយការរស់នៅក្នុងព្រៃភ្នំក្នុងលអាងភ្នំក្រោមដីសិតតែភ្លុករសជាតិទាំងអស់នឹងហើយហើយច្រើនប្រទេសទៀតមិនតែស្រុកខ្មែរទេលោកគ្រូដើរជាង20ប្រទេសអញ្ចឹងចំណេះដឹងមាននៅក្នុងសាលានិងក្រៅសាលាអញ្ចឹងបានលោកគ្រូថាឥឡូវចំណេះដឹងក្នុងសាលាហ្នឹងទី1ដល់ទី12ហ្នឹងរៀនអញ្ចឹងវាខាតវាខាតវាក្តៅក្បាលក្មេងអញ្ចឹងយើងសរេមកឲ្យត្រឹម5ឆ្នាំបានហើយពី10ឆ្នាំហ្នឹងហើយលោកគ្រូចង់យកចំណេះដឹងក្រៅសាលាហ្នឹងបញ្ចូលទៅចំណេះដឹងក្នុងសាលារួចហ្នឹងហើយត្រឹមតែមើលបើអញ្ចឹងវានៅសល់7ឆ្នាំ7ឆ្នាំយើងដាក់ចូលចំណេះដឹងក្រៅសាលាហ្នឹងហ្នឹងហើយ3ឆ្នាំទៅហើយនៅសល់4ឆ្នាំទៀតហ្នឹងហើយ4ឆ្នាំទៀតយើងដាក់ឯកទេសជំនាញដែលមនុស្សនឹងត្រូវរៀនហ្នឹងហើយជាសកលវិទ្យាល័យគឺបញ្ចប់ហ្មងហ្នឹងហើយអ្នកណាចង់រៀនអីរៀននឹងទៅហ្នឹងហើយចេះមកផ្នែកមួយផ្នែកអញ្ចឹងទៅដូចជាពេទ្យដូចជាអ្នកណារៀនមេធាវីអ្នកណារៀនស្អីរៀនអញ្ចឹងទៅតែមុននឹងចូលដល់ចំណុចហ្នឹងគឺយើងដាក់ភាពជាអ្នកដឹកនាំ leadership public speaking យើងដាក់ចូលនៅក្បួនសាសនាក្បួនតម្រាអសតបុរាណអីទាំងអស់ហ្នឹងយើងបញ្ចូលវិបស្សនាយើងបញ្ចូលទាំងអស់គ្រប់ផ្នែកទាំងអស់ហ្នឹងហើយដែលជាលបាយចំណេះដឹងមួយដល់ខ្លាំងណាទាំងក្បួនហោរាសាស្ត្រក្បួនតម្រាអីទាំងអស់បច្ចេកសង្គ្រាមក្បួនសឹកសង្គ្រាមនយោបាយពាណិជ្ជកម្មអញ្ចឹងមនុស្សចេះគ្រប់ផ្នែកទាំងអស់ហ្នឹងហើយចេះគ្រប់ផ្នែកទាំងអស់រឹងមាំហើយគ្មានអ្នកណាងាយបោកបានទេហ្នឹងហើយអួយដល់តែពើចេះតែក្នុងសាលាដល់ពើមកជួបចំណេះដឹងក្រៅសាលាអ្នកចេះក្រៅសាលាខ្លាំងជាងអញ្ចឹងអ្នកដែលបាចផ្សាយនៅ public speaking leadership ភាពជាអ្នកដឹកនាំពពួកផ្នែកជំនួយឬក៏ពពួកផ្នែកសាសនាពពួកផ្នែកមនុស្សគមវិជាឬក៏ពពួកផ្នែកវិបស្សនាឬក៏ពពួកកើនលុយប្រមូលមនុស្សទៅឲ្យប្រមូលលុយបោកក្នុងរូបភាពប្រមូលលុយរាប់លានដុល្លារអញ្ចឹងហ្នឹងហើយមនុស្សស្ដាប់អ្នកដែលរៀននៅក្នុងសាលាដូចជាមន់សឡអញ្ចឹងអ្នករស់នៅអ្នកដែលរៀននៅក្រៅសាលានេះដូចមន់ជុលអញ្ចឹងអញ្ចឹងចំណេះដឹងគេអេគីបខ្ពស់ជាងពីព្រោះគេរកធ្លាប់រៀននៅក្នុងសាលានិងក្រៅសាលាដល់ទៅពេលអ្នកដែលធ្លាប់រៀនត្រឹមតែក្នុងសាលា